សួស្តីបងប្អូនទាំងអស់គ្នាបងប្អូនដែលនៅកូរ៉េចង់មកដើរលេងថតរូបផ្កា Tulip បងប្អូនអាចទៅលេងបាននៅតំបន់អាសានស៊ីក្បែរនៅឆុនអានដែរទេនៅជិតចាំខ្ញុំដាក់អាស័យដ្ឋាននៅក្នុង comment ឲ្យបងប្អូនហើយបងប្អូនទស្សនាវីដេអូកុំភ្លេចជួយ follow page និងជួយ share ម្នាក់មួយផងបងប្អូនផ្កាកន្លែងនេះស្អាតណាស់បងប្អូនហើយមិនមែនផ្កាមានតែផ្កាមួយប្រភេទទេគឺមានច្រើនប្រភេទមែនតើគឺការរៀបចំរបស់គេគឺស្អាតមែនតើថ្លៃសំបុត្រចូលទស្សនា15000 វ៉ុនប៉ុណ្ណឹងដូចជាមិនថ្លៃប្រមាណទេដោយសារតែមានកន្លែងថតរូបច្រើនអញ្ចឹងយើងទៅដឹងពេញចិត្តហ្មងហើយធំណាស់កន្លែងនេះបងប្អូនហើយមកខាងភ្នំហ្មងរាប់ចាប់ពីចុងភ្នំដល់ពីក្រោមឡើងលើគឺច្រើនគេរៀបចំផ្កាច្រើនមានច្រើនបែបច្រើនម៉ូដច្រើនម៉ាកច្រើនសន្តានមកជាពិសេសគឺផ្កា Tulip នេះគឺពណ៌ស្អាតចម្រុះហ្មងបងប្អូនក្រហមលឿងមានចម្រុះហ្មងនិយាយរួមទៅដឹងតិចចិត្តហ្មងបងប្អូនដែលធ្វើការហត់អស់កម្លាំងនឿយហត់អីយើងដើរលំហែខួរក្បាលមកខ្លះទៅកុំឲ្យនៅតែបន្ទប់ពេកគឺ stress ណាបងប្អូនហើយចេញមើលគេមើលឯងចេញក្រៅដើរលំហែខួរក្បាលហើយមើលតែផ្កាទៅគឺដឹងហើយស្អាតមែនតើខ្ញុំទៅនេះគឺដើមខែ5ថ្ងៃទី4ដើមខែ5កន្លែងនេះគឺផ្ការីកសឹងគ្រប់រដូវដកតែខែត្រជាក់មួយព្រោះផ្កាខូចគេដាំតអញ្ចឹងផ្កាមានច្រើនប្រភេទគេរៀបចំរហូតបងប្អូនណាគេអត់ឲ្យសាំភ្នែកទេហើយកន្លែងថតរូបក៏មានច្រើនដែរដល់ហ្នឹងនេះមិនត្រឹមមានផ្កាមានដើមឈើមានអីគេតែងលម្អមានទឹកជ្រោះមានអីនិយាយរួមច្រើនហ្មងកន្លែងថតរូបអត់ឲ្យយើងសាំភ្នែកយើងចំណាយថ្លៃសំបុត្រ15000ហ្នឹងចូលទៅគឺមិនខកបំណងទេព្រោះកន្លែងថតរូបច្រើនណាស់បងប្អូនទស្សនាវីដេអូកុំភ្លេចជួយ share ម្នាក់មួយផងបងប្អូនដែលចង់ទៅលេងនឹងអាចទៅលេងបាននៅតំបន់ឆុនអានអាសាននៅជិតអ៊ុនយ៉ាងអ៊ុនឆុនមានឡានក្រុងជិះទៅដល់ដែរឡានក្រុងលេខ600និង610ទៅដល់ចិត្តដល់មាត់សមុទ្រចិត្តដល់សាប់ខ្ជូហូទៅដល់ហ្នឹងអត់មានរថភ្លើងទៅដល់ហ្នឹងទេរថភ្លើងមានត្រឹមអ៊ុនយ៉ាងអ៊ុនឆុនតែយើងជិះតាក់ស៊ីទៅបងប្អូនអើយជិះតាក់ស៊ីទៅលឿនតាក់ស៊ីអត់ដឹងអស់ប៉ុន្មានព្រោះខ្ញុំជិះឡានផ្ទាល់ខ្លួនទៅដែរនេះហើយមើលសម្រស់ផ្កាអូយស្អាតមែនតើដើរថតគ្រប់ច្រកគ្រប់ប្លង់ហ្មងឲ្យតែអាសាដើរថតពួកអីងាកទៅកន្លែងណាក៏ផ្កាដែរស្រស់ស្អាតអ្នកដែលចូលចិត្តផ្កាគឺដឹងទៅកន្លែងហ្នឹងដឹងតែពេញចិត្តហ្មងថតរូបមកប៉ុស្តិ៍ណាក៏ស្អាតប្លង់ណាក៏ស្អាតដែរមើលបងប្អូនផ្កា Tulip ដកខែផ្កាស្បៃរឿងដកខែផ្កាកុលាបគឺផ្កាកុលាបព្រិចពេញភ្នំនឹងត្មងពួកគេដាំចម្រុះគេដាំតម្រូវរដូវអញ្ចឹងចប់រដូវផ្កា Tulip ចូលរដូវផ្កាស្បៃរឿងចប់រដូវផ្កាស្បៃរឿងចូលផ្កាកុលាបនិយាយរួមតគ្នារហូតតកតុយគ្នារហូតអត់ឲ្យអត់ផ្កាទេហើយអរគុណបងប្អូនសម្រាប់ការទស្សនាកុំភ្លេចជួយ share ម្នាក់មួយផងជួបគ្នានៅវីដេអូក្រោយបាយបាយជម្រាបលា